ป้าอาชบาลมึงก็เลยได้ปราบประหายนะសោកស្ដាយផងយំនឹងអាយដលណាបានជួងលេងហ៎ម៉ាក់អារឿងណាមអាយចូលចិត្តណាឥឡូវចូលអូស្កាយមិនក្តឹងច្រើនម៉េចនេះគឺជាអាចកម្មាំងរបស់ខ្ញុំយើងស្រាវជ្រាវចងក្រងនិងសង្ខេបព័ត៌មានជូនលោកអ្នកអូស្អីនោះអេបថ្មីអេបថ្មីបងអេបហ្វ្រីបងហួខ្លីៗនាំមកជូនលោកអ្នកនៅបទពិសោធន៍ថ្មីនៃការអានព័ត៌មានដែលមានភាពងាយស្រួលនិងសម្បូរបែបជាសួស្តីសិស្សនិកញ្ញាប្រិមត្តគឹមសិកទាំងអស់ដែលកំពុងទស្សនាកម្មវិធី MN នេះខ្ញុំរិយាបើជប់លោកអ្នកសាច់ជប់ឡងទៀតតាមពេលវេលានរដាតាមដោយការសន្យាកាលពីសប្តាហ៍មុនពីមួយសប្តាហ៍ទៅមួយសប្តាហ៍លោកអ្នកតែតបានទស្សនានិងស្ដាប់គឺសម្ភាររវាងខ្ញុំនិងតារាកិត្តិយសចំនួន2រូបដែលឡែកថ្ងៃនេះគឺមានលក្ខណៈខុសពីសពមួយដងព្រោះថាតារាកិត្តិយសរបស់យើងមានរហូតដល់តែ6រូបអ្នកតែ6គឺជាក្រុមតន្ត្រីមួយដែលកំពុងតែអង្រួននិងឆក់យកការចាប់រងយ៉ាងខ្លាំងពីស្នាក់បិទយុវវ័យនោះគឺក្រុម C2R ទាំងមីក្រូនិងសមាជិកក្នុងថ្ងៃនេះនឹងផ្ដល់កិច្ចយុគក្នុងកម្មវិធីបែបរបស់នេះខ្ញុំហើយចង់ថាពួកគាត់នឹងមានអ្វីដែលបិយផ្ដល់ជូនជាពិសេសនឹងមានអ្វីដែលបង្ហាញជូនដល់អ្នកក្នុងពេលថ្មីថ្មីនេះដូច្នេះសូមក្រុមជាលោកអ្នកវិទស្សនានិងស្ដាប់គឺសម្ភាររវាងនេះខ្ញុំនិងក្រុមសិទ្ធិអរដូចតទៅជម្រាបសួរទាំងអស់គ្នាចាសសួស្ដីគុំចាក់ Ben Send to us សម្រាប់កម្មវិធីអេរដកាទី2សុខសប្បាយចាតើប៉ុន្តែយើងជួបគ្នាច្រើនតាមរយៈ event ផ្សេងៗเนาะតែនេះជាទី1សម្រាប់កម្មវិធីបបងเนาะចាមុខនេះរៀងចាស់ជាងមុខនេះអត់ទេអ៊ីលេងអ៊ីលេណាយើងយើងមិនដាក់កងបច្ចុប្បន្នរបស់ច្រើនអត់បូលរបស់ធ្វើអីគេនិយាយខ្លួនហ៎ខ្ញុំរវល់រៀនហ្នឹងតើអូរវល់រៀនណាគេរវល់ធ្វើការផ្សេងគ្នាបាទហើយតាមពិតទៅបាត់ជំនាញដែរអ្នកទាំងអស់គ្នាបានវាថាខ្លួនឡើងបាត់ល្បីជាងគេគឺបាត់មានចំណងថាក្រាទៅអត់បាទចាចង់សួរណាថាបាត់នេះជាអ្នកគេនិពន្ធឡើងហើយនិយាយរួមទៅអ្នកគេជាមេក្រុងខ្ញុំគាត់ជាមេក្រុងមេក្រុងតែម្ដងបាទហើយក្របបាត់ជំនាញដែលយើងធ្វើគឺអូនជាធ្វើដែរហ្នឹងហើយយើងចង់ថាពីដំបូងការជួបជុំគ្នានៃការបង្កើតក្រុមនេះមូលហេតុអ្វីក៏ដោយមូលហេតុអ្វីដែរយើងជួបគ្នាដើម្បីចែកដំឬក៏ថាអូសិទ្ធិមិត្តភក្តិតាំងពីមួយគ្នាឃើញមានសមត្ថភាពយើងក៏ចាប់ដៃគ្នាដើម្បីបង្កើតជាក្រុមតែម្ដងអូដំបូងឡើយពួកខ្ញុំគ្រាន់តែស្គាល់គ្នាតាមមីលតាមអីគាត់លេងអូសិទ្ធិជនពីសាលាទៅរៀននេះជួបតាមគាត់យ៉ាងមីលអត់ទេបងពេញគឺខ្ញុំរីឡាក់ពីការរៀនតូចខ្ញុំទៅលេងហ្គីតានៅមីលហើយក៏ឃើញគាត់នេះគាត់ចេះលេងបាយតិចតួចទៅហើយគាត់នេះចេះចេះរ៉េបពីគេគាត់នេះចេះច្រៀងទៅគាត់នឹងចេះស្គរដល់ពេលចេះតិចតិចទីគុំបានមួយទៅគុំទៅគាត់គុំដំបង fail ខ្លាំងមកម្ហឹងដែរអូ fail ច្រើនដោយសារតែពួកគាត់នេះគាត់ចាប់បានពីចំណុច0មកអញ្ចឹងទៅពួកខ្ញុំត្រូវការពង្រត់ពង្រត់គ្នាទៅវិញទៅមកចាអញ្ចឹងនៅក្នុងក្រុមនេះមានអ្នកដែលថាជួយបង្វឹកយើងបន្ថែមឬក៏យើងព្រៀងគ្នាយើងតែឯងទេយើងទទួលយោបល់ពីបងបងខ្លះហើយយើងខំប្រឹងខ្លួនឯងខ្លះហើយយើងរៀនតាម YouTube ខ្លះអីខ្លះលើតាយើងមានថាយើងមានសិទ្ធិភាពរឹងមាំតែយើងបង្កើតបណ្ដខ្លួនឯងណោះបាទចាហើយមួយទៀតតតជាមួយឈ្មោះក្រុមចង់ដឹងថាមុខរបស់ហើយវិញមិនដាក់ឈ្មោះក្រុមនេះហើយវាមានអត្ថន័យយ៉ាងណាដែរអឺក្រុមពីថាក្រុម Set to All ហ្នឹងចង់មានន័យថាឈ្មោះពួកខ្ញុំហ្នឹងបូកបញ្ចូលគ្នាអូចាដូចអក្សរ S ហ្នឹងគឺឈ្មោះខ្ញុំខ្ញុំឈ្មោះប៊ុនស្រីអញ្ចឹងខ្ញុំយកតែអក្សរស្រីឯងចឹងខ្ញុំដាក់អក្សរ S ដល់ពេលអក្សរ E ហ្នឹងគឺឈ្មោះគាត់គាត់កាប់ប៉ាត់ទៅកូនក្រេឈ្មោះគាត់អ៊ីសុគាត់អ៊ីសុអូបាទអ៊ីសុចឹងទៅដាក់អក្សរ E មួយមុំដូចក្រេមែនគូហ្វីក្រេនេះប្រៃក្រេនេះប្រៃនោះគាត់ថ្ងៃមួយនេះរៀបការចូលស៊ីជាមួយគាត់អូចាតែថ្ងៃហ្នឹងមួយថ្ងៃហ្នឹងធំសែតិចតែបាត់សែដែរដល់ពេលអក្សរ D ហ្នឹង D ហ្នឹងឈ្មោះគាត់ពីដៅដល់ពេល2 on មានន័យថា W O មាន O ដល់ពីដងគឺរតនៈហើយនឹងអើយដៃស្គរចាស់អូចាចាបាទអូតែប៉ុតឈ្មោះក្រុមពិសេសតាគេថាគុំឈ្មោះរបស់យើងនិយាយចូលគ្នាណាបាទអឺនឹកតាំងតែបងបងឃើញគឺទាំងអស់គ្នាទទួលបានការគ្រប់គ្រងច្រើនពីស្នាក់មិត្តយុវ័យជាពិសេសតាមរយៈការសម្ដែងនៅក្នុងបណ្ដា event ផ្សេងៗជាពិសេសគឺលក្ខណៈបែបឆាទីឃើញមានវត្តមានអូនទាំងអស់គ្នាតែម្ដងនៅពេលដែលបង្ហាញខ្លួនទៅគឺថាគេច្រៀងផងគេហូបផងគេតែដៃផងនៅពេលនោះអារម្មណ៍យើងមិនដែរធ្វើតែយើងមិនមែនជាតារាចម្រៀងល្បីល្បាញគេថាបើធៀបជាមួយបងបងណាយើងអត់តកម្រិតល្បីដល់កម្ពុជាទេប៉ុន្តែនៅពេលយើងបង្ហាញជួយសមត្ថភាពនៃការគ្រប់គ្រងចានអារម្មណ៍របស់យើងមានមោទនភាពប៉ុណ្ណាដែរតើពេលហ្នឹងគឺ
សុបាយសើចរហូតមិនចង់លោតទីក្រៅអាញោមរហូតយូរលេងអត់ចេះហត់ចង់តែលេងទៀតចង់តែលេងទៀតប៉ុណ្ណឹងឯងមានច្រើនមានច្រើនទៀតឡើងឡើងមកសម្រាប់ទីរបស់ចាស់សុដាឃើញថាតាមរយៈការសង្កេតមកមកគ្រប់ក្រុមទាំងអស់នៅក្នុងប្រទេសកម្ពុជានៅក្រុមចម្រៀងនិយាយទៅណានៅក្នុងស្រុកខ្មែរយើងពាក្យច្រើនអ្នកដែលបង្កើតហ្នឹងបងគិតថាដូចតាមការសង្កេតដូចស្អីថាបានជោគជ័យរហូតដល់ថ្នាក់យូរអង្វែងហ៎អញ្ចឹងមកចាស់សុទស្សនាទាំងអស់គ្នាវិញគិតថាក្រុមរបស់យើងនៅដល់កម្រិតមួយថាមានការគ្រប់គ្រងខ្លាំងជាងឬអត់ទេឬក៏ថាទីទីប្រែអាចបែកគ្នាអញ្ចឹងវាមិនអត់ឃើញទេព្រោះពាក្យច្រើនក្រុមចម្រៀងនៅខ្មែរនិយាយថារៀងរបីនេះចាប់ដើមបែកគ្នាទៅប្រតិកម្មផ្សេងៗរៀងខ្លួនចាអានឹងសំណួរគឺល្អចាល្អចាឆ្លើយអសើចាចាចាគឺនិយាយខ្ញុំអូខេគឺថា band គឺយើងបង្កើតឡើងគឺយើងមានគោលដៅមួយគឺចឹងតែយើងត្រូវធ្វើរួមគ្នាហើយយើងក៏ប្រកាសថាពេលខ្លះអ្នកនេះមានកំហុសតិចតួចយើងចេះជួយគ្នាពេលខ្លះគាត់លេងអត់សូវបានអញ្ចឹងយើងចេះជួយលើកទឹកចិត្តគ្នាឲ្យគាត់ខំប្រឹងហើយអ្វីដែលធ្វើឲ្យពួកយើងដើរបានរហូតដល់2ឆ្នាំហ្នឹងគឺយើងចេះយោគយល់គ្នាអត់អោនឲ្យគ្នាចេះកែគ្នាទៅវិញទៅមកនៅកំហុសរបស់យើងបាទហើយគាត់សួរមិញថាថ្ងៃក្រោយទៅមុខទៀតតែមិញមកហូបហើយគាត់សួរថ្ងៃអនាគតអញ្ចឹងគឺពេលបង្កើតមកដំបូងគឺបង្កើតកោកាយថាកោកាយយើងមានកោកាយខ្ញុំមានអត់បាយគ្នាទេយើងស្នេហ៍គ្នាចាស់សោះស្គើកោកណយពេលដែរគេចូលហ្នឹងមើលច្រឹកដែរបងអូបងច្រឹកអត់ឲ្យចូលទេបាទដើរអត់ច្រឹកខុសគ្នាឡើយថាពេលចូលទៅចូលតាមច្បាប់ខ្ញុំថាចូលតាមច្បាប់ទៀតគឺថាទៅដាក់ស្នាមខ្លួនហ្មងត្រែង3ខែដូចឧទាហរណ៍គាត់មកចិត្ត3ថ្មីអញ្ចឹងត្រូវត្រែងពីត្រែងមុនតែយើងឆ្លងតែពីមេមេក្រុមមុនត្រឹមនេះធ្វើអីខ្លះទៅយើងសង្កេតមើលគាត់សួរជីកឬជីកគាត់ប្រវត្តិគាត់ពីមុនមកមិនពីលមិនអីមិនអីចឹងគាត់ទុកចុះអូសេចក្ដីមានកោការទេណាមកជួចចូលណាតែដល់ទៅតាមមើលទៅគាត់មើលតាមម៉ូតូគាត់ហើយមិនទៅមើលតាមម៉ូតូគាត់វិញតាមម៉ូតូម៉ូតូគាត់ម៉ូតូ slow ចឹងមិនដំបងឡើយខ្ញុំមើលម៉ូតូតោះគាត់នាំមនុស្សទៅជិះបាយ slow ចូលវិញតើអរគុណបាទទាំងនេះបានបញ្ចប់ហើយប៉ុន្តែនេះខ្ញុំនឹងបន្តទិសពីនៅវគ្គទី2ជាបន្តទៀតប៉ុន្តែនៅពេលនេះសូមអរគុណអារម្មណ៍អស់លោកអ្នកទៅទស្សនាត្រីឡើងជាមួយសិនចេះសិនចេះជួបជាមួយរឿងថ្មីរបស់ Disney ដែលជារឿងតពីវគ្គមុននោះគឺ Alice Through the Looking Glass ដែលជាស្នាដៃថ្មីរបស់ប្រតិកម្មរបស់ឈ្មោះមួយនោះគឺលោក Tim Burton Alice Through the Looking Glass នឹងនាំទស្សនិកជនទៅទស្សនារឿងនៃទីផ្សារថ្មីរបស់ Alice ដែលនឹងនាំយើងទៅកាន់ពិភពលោក Underland និងអតីតកាលសាច់ថ្មីដើម្បីសង្គ្រោះ Manhattan ចង់ដឹងថាដំណើរផ្សងព្រេងហានិភ័យរបស់ Alice នឹងជួបហេតុការណ៍អ្វីខ្លះសូមគោរពទស្សនាទាំងអស់គ្នាដែលនឹងធ្វើការចាក់បញ្ចាំងចាប់ពីថ្ងៃទី11សីហាខាងមុខនេះតទៅខ្សែភាពយន្តគំនូរជីវចលថ្មីមួយទៀតពីព្រឹត្តិការណ៍ Disney សហការជាមួយនឹង Pixar សម្រាប់ឆ្នាំ2016នេះគឺ Finding Dory ជាភាពយន្តបែបគំនូរជីវចលកំប្លែងនិងប្រកបទៅដោយការផ្សំព្រេងដែលជក់ចិត្តនិយាយអំពីត្រីខៀវដ៏កំសត់ដែលបានបាត់ឪពុកម្ដាយដោយសារនាងមានជំងឺភ្លេចភ្លាំងចង់ដឹងថាដំណើរផ្សំព្រេងរបស់ Dory មានភាពអស្ចារ្យយ៉ាងណានោះតោះទៅជួប Dory ទាំងអស់គ្នានៅរោងភាពយន្តកាលពីថ្ងៃទី16មិថុនាខាងមុខនេះតទៅ